ស្អីនឹងវាច្រើនពេកហើយបងមិនញ៉ាផុសទេមកណាមួយអាទិត្យឲ្យផុសឡើង30បញ្ហាទេបងប្អូនបងប្អូនអាចសេរីបានបើសិនករណីបងប្អូនគិតថាវាច្រើនពេកអញ្ចឹងយើងចូលទៅសេរីទៅណាបងប្អូនយើងសេរីអត់មានអីពិបាកទេបងប្អូនគ្រាន់តែចុចលើវាមួយទៅណាបងប្អូនចង់ផុសចង់ចុចសេរីកន្លែងផុសចុចលើផុសបងប្អូនចង់សេរីកន្លែង story ចុចលើ story ចង់ទៅបន្ថយចំនួនផុសអញ្ចឹងយើងចូលទៅចុចកន្លែងពាក្យផុសហ្នឹងមកណាចុចចូលមកបន្ទាប់មកវាលោតចូលមកកន្លែងនេះបងប្អូនរើសយកអក្សរ global ខាងស្ដាំដៃនេះណារើសយកអក្សរ global ហ្នឹងមកចុចមកលឿនមកដល់ធ្វើយូរយូរនៅហ្នឹងនេះនៅវីនៅហ្នឹងពុញមកអាអាហ្នឹងអាអ្នកបញ្ចូលលេងផ្សេងអ្នកចុចផ្សេងចឹងបាក់ចឹងអាបន្ទាប់មកវានឹងលោតចេញសញ្ញាដកនិងសញ្ញាបូកណាបងប្អូនអាចបន្ថយមកក្នុងមួយអាទិត្យហ្នឹងឯងសុំយកតែប្រហែល7ក្រាទីរបស់វាអស់ត្រឹម30ហ្នឹងបងប្អូននៅ maximum វាអញ្ចឹងបងប្អូនអាចថយវាត្រឹមប្រហែលមើលយកបានយកទៅវាចិត្តបងប្អូនទេណាអាហ្នឹងបន្តបន្ថយឲ្យបងប្អូនចុចកន្លែងអក្សរ update goal ហើយបន្តមកបងប្អូនចង់បន្ថយកន្លែង story ចុចលើ story ទៀតចុចមកតឡើងចង់បូកចង់ដកអីស្រាក់ចិត្តបងប្អូនទេណាOK បន្ទាប់ចុចហើយបងប្អូនដាក់ចុច up អី update goal ខាងក្រោមអក្សរខាងក្រោមហ្នឹងរួចជាស្ថាពរឲ្យកន្លែងពាក្យថា reception ហ្នឹងអត់មានអីទេបងប្អូនគ្រាន់តែជាការឆ្លើយតប comment អីផ្សេងៗចឹងទៅ។